عدوان إلا على الظالمين وأشهد أن لا إله إلا الله وحده لا شريك له وأشهد أن محمدا عبده ورسوله اللهم صل على محمد وعلى آله وصحبه أجمعين أما بعد السلام عليكم ورحمة الله تعالى وبركاته قوم إسلام تقحتي سرلان الله سبحانه وتعالى بان جمرين ندمين جمنا أو جرهره យករបស់ដែលខ្លួនចង់ធ្វើការបរិច្ចាគទាននេះគឺសូមជ្រើសរើសយករបស់ណាដែលសមសួនដែលចាប់ពីរបស់ដែលខ្លួនប្រើឬក៏មានតម្លៃខ្ពស់ជាងរបស់ដែលខ្លួនប្រើចង់និយាយថាអ្វីដែលវាល្អវាកាន់តែទទួលបានផលបុណ្យពីអល់ឡោះហ៊ូស៊ុបហានតាឡាអញ្ចឹងចំណុចនេះគឺទាមទារឲ្យអ្នកដែលបរិច្ចាគនោះគឺពិនិត្យមើលថាតើរបស់ដែលខ្លួនបរិច្ចាគនេះវាសមរម្យដែរឬក៏អត់មានន័យថាសំដៅទៅលើថាគុណភាពរបស់វាវាអាចនឹងគេទទួលយកបានឬក៏មិនទទួលយកបានមិនសំដៅទៅលើបរិមាណទេប៉ុន្តែសំដៅទៅលើគុណភាពពេលខ្លះរបស់ខ្លះវាអត់សមសួនតែយើងត្រូវបរិច្ចាគប៉ុន្តែអ្នកនោះយកទៅជាការបរិច្ចាគអញ្ចឹងវាខុសពីអ្វីដែលអល់ឡោះជាម្ចាស់ចង់បានបិស្មិលឡាហ៍រ៉ហ្មានឡាហ៍រ៉ហ៊ីមالحمد لله رب العالمين والصلاة والسلام على أشرف الأنبياء والمرسلين نبينا وحبيبنا مصطفى صلى الله عليه وعلى آله وصحبه أجمعين أما بعد السلام عليكم ورحمة الله تعالى وبركاته قوم إسلام تقحتي سرلين الله سبحانه وتعالى بان جمرين أين بارجع كي جره ريوغ ربحنا دي سامرم.ដែលអាចប្រើប្រាស់បានឬក៏កាន់តែពិសេសកាន់តែល្អពេលណាគឺរបស់នោះគឺកាន់តែទទួលបានផលបុណ្យពីអល់ឡោះហ៊ូស៊ុបហានវ៉ាតាឡាជាងបានជាអល់ឡោះជំរុញដូចនេះព្រោះដោយសារស៊ីហ្វាត់របស់មនុស្សយើងតែងតែមានភាពកំណាញ់ចឹងការកំណាញ់នេះពេលខ្លះរបស់ណាដែលខ្លួនប្រើអត់កើតបានធ្វើការបរិច្ចាគនោះគឺជាអ្វីដែលអ៊ីស្លាមមិនតម្រូវការឲ្យធ្វើដូចនេះទេបើសិនជាយើងមានរបស់បរិច្ចាគទៅហើយគួរតែជ្រើសរើសរបស់ណាដែលមានគុណភាពមានន័យថាយើងឲ្យទៅគេហើយគេអាចប្រើប្រាស់បានបើសិនវាជាចំណីអាហារដែលយើងឲ្យទៅគាត់ហើយគឺគាត់អាចហូបបានកុំថារបស់ដែលយើងប្រើលេងកើតឬក៏របស់ខូចបើជាសម្លៀកបំពាក់សម្លៀកបំពាក់ដែលដាច់រយេះរយ៉ៃឬក៏បើសិនជាចំណីអាហារចំណីអាហារដែលខូចគុណភាពទៅហើយបានតែយកទៅធ្វើការបរិច្ចាគនេះគឺអល់ឡោះជាម្ចាស់បានហាមធ្វើដូច្នេះចឹងដូចជាអល់ឡោះហ៊ូស៊ុបហានតាឡាបានបញ្ជាក់ប្រាប់យើងទាំងអស់គ្នានៅក្នុងបន្ទូលរបស់ទ្រង់នៅស្រាអល់បាករ៉ះអាយ៉ាទី267ថាអូស៊ូប៊ីឡាហ៊ីមីនឆៃតានរ៉ាជីមយ៉ាអាយូហាឡ្លាហ្ស៊ីណាអាមានូអានហ្វីកូមីនតៃយីបាតីម៉ាកសបតុមវ៉ាមីម៉ាអខរជណាលកុមមីនអល់អាឌវ៉ាឡាតយ៉ាមមមុលខាប៊ីសមីនហ៊ូទុនហ្វីកូនវ៉ាឡាស្ទុមប៊ីអាខីធីហ៊ីអ៊ីឡាអានទូមីឌូហ្វីوعلموا ان الله غني حميد មានន័យថាអបណ្ដាអ្នកដែលមានជំនឿទាំងឡាយចូលអ្នកបរិច្ចាគនៅអ្វីដែលជារបស់ល្អល្អអំពីផលដែលអ្នកទទួលបានចឹងរបស់ល្អកន្លែងនេះពីផលដែលអ្នកទទួលបានគឺសំដៅទៅលើរបស់ដែលមានគុណភាពផងហើយវាជារបស់ហាឡាលដែលស្របទៅតាមច្បាប់ដែលអល់ឡោះជាម្ចាស់បានផ្ដល់ឲ្យផងវ៉ាមីម៉ាអខរជណាលកុមមីនអល់អាឌហើយនឹងផលានុផល
ឬក៏ផលដំណាំដែលយើងបានបញ្ចេញឲ្យពួកអ្នកអំពីដីអញ្ចឹងសម្បត្តិទាំងអស់នេះអល់ឡោះបានណែនាំថាចូលពួកអ្នកធ្វើការបរិច្ចាគទានអំពីរបស់ល្អល្អទាំងអស់នេះវាឡាតយមមុលខប៊ីសមិនហូហើយពួកអ្នកមិនត្រូវបងប្រាថ្នាយករបស់ដែលអន់អំពីអ្វីដែលអ្នកបានទទួលបានពីអល់ឡោះជាម្ចាស់មានន័យថាខូចគុណភាពហើយឬក៏បើសិនជាផ្លែឈើនេះវាអន់ហូបលែងកើតហើយទុំហ្វីកូនហើយអ្នកយកអានឹងទៅធ្វើជាការបរិច្ចាគទានអញ្ចឹងអល់ឡោះបានហាមអ្នកកុំប្រាថ្នាឬក៏តាំងចិត្តដូច្នេះអត់សោះវ៉ាឡេសទុំប៊ីអាខីឌីហ៊ីអ៊ីឡាអានទូមីឌូហ្វីហើយបើសិនជារបស់ដែលអន់នេះត្រូវគេឲ្យអ្នកឯងវិញឬក៏គេធ្វើការបរិច្ចាគឲ្យអ្នកឯងវិញក៏អ្នកឯងមិនអាចយកបានដែរមានន័យថាចិត្តរបស់យើងក៏មិនអាចទទួលយកបានដែរតែបើសិនជាយកវាតល់តែភ្និចគេថាបិទភ្នែកយកហ្មងព្រិចភ្នែកយកតែម្ដងសំដៅទៅលើថាយកទាំងមិនពេញចិត្តធ្វើម៉េចគេឲ្យទៅហើយចឹងនេះគឺជាអ្វីដែលអល់ឡោះជាម្ចាស់បានណែនាំសម្រាប់អ្នកដែលមានជំនឿអ្នកដែលអល់ឡោះស្រឡាញ់អ្នកដែលចេះតែសាងអំពើល្អចឹងអល់ឡោះបានណែនាំចំណុចនេះថាប្រសិនបើរបស់ដែលខ្លួនធ្វើប៉ះឡាហើយសូមធ្វើប៉ះឡារបស់ណាដែលសមសួនរបស់ណាដែលមានគុណភាពដែលអាចគេប្រើប្រាស់បានគេអាចគេយកទៅហើយទទួលបានផលអល់ឡោះបានបន្តទៀតថាវ៉ាអាឡាមូអានណលឡោះហ្គានីយុនហាមីតចូលពួកអ្នកជ្រាបចុះថាពិតប្រាកដណាស់ម្ចាស់របស់អ្នកគឺអល់ឡោះហ្គានីយុនគឺជាអ្នកដែលមានបំផុតមានន័យថាមិនខ្វះអ្វីទាំងអស់ហាមីតហើយអ្នកដែលត្រូវគឺកោតសរសើរចឹងនៅក្នុងចំណុចនៃអាយ៉ាត់ចុងក្រោយនៃចុងអាយ៉ាត់នេះគឺអល់ឡោះបញ្ជាក់ប្រាប់ថាទ្រង់គឺជាអ្នកដែលមានមិនខ្វះអ្វីទាំងអស់ហើយទ្រង់ជាអ្នកដែលគេសរសើរមានន័យថាអ្វីដែលអល់ឡោះផ្ដល់ឲ្យគឺផ្ដល់របស់ដែលមានប្រយោជន៍ទៅដល់មកខ្លុករបស់អល់ឡោះជាម្ចាស់ក្នុងពេលដែលអល់ឡោះត្រូវការមកខ្លុកទេក៏ប៉ុន្តែពេលណាដែលអល់ឡោះផ្ដល់រីស្គីឲ្យមកខ្លុកគឺឲ្យរបស់នោះរបស់ដែលប្រកាសឲ្យរបស់នោះរបស់ដែលមានតម្លៃសម្រាប់មកខ្លុករបស់អល់ឡោះជាម្ចាស់ចឹងបានជាទ្រង់បញ្ជាក់ថាអល់ឡោះមានហើយមិនខ្វះហើយហើយត្រូវគេសរសើរមានន័យថាជាអ្នកដែលគេសរសើរអំពីអ្វីដែលទ្រង់បានផ្ដល់គឺផ្ដល់ឲ្យចំទៅលើគោលបំណងឬចំទៅលើរបស់ដែលមានប្រយោជន៍សម្រាប់មកខ្លួនរបស់អល់ឡោះជាម្ចាស់ដែលទ្រង់បង្កប់ប្រើអញ្ចឹងចំណុចនេះសូមពុំមួយអ៊ីស្លាមយើងទាញអារម្មណ៍មកគិតថាប្រសិនបើដាក់ខ្លួនថាជាអ្នកដែលធ្វើប៉ះឡាសូមយករបស់ដែលធ្វើប៉ះឡានោះឲ្យរបស់ដែលមានគុណភាពហើយគេអាចប្រើប្រាស់បានព្រោះឧទាហរណ៍ថាប្រសិនបើយើងហូបអង្ករប្រភេទអង្ករថាអង្ករធុនកដាលដែលសូមឧទាហរណ៍ថាជួឧទាហរណ៍អង្ករផ្កាខ្ញីដែលជាអង្ករធុនកដាលសម្រាប់មនុស្សទូទៅដែលអាចការជីវភាពសាមញ្ញដែលធម្មតាគឺគាត់ហូបអង្ករធុនកដាលនឹងចុះអញ្ចឹងវាអាចមានអង្ករណាដែលប្រភេទលើសពីនឹងហើយវាមានអង្ករខ្លះវាប្រភេទអន់ជាងនេះអញ្ចឹងប្រសិនបើបុគ្គលម្នាក់គាត់ហូបអង្ករធុនកដាលគឺអង្ករផ្កាខ្ញីជាឧទាហរណ៍អញ្ចឹងប្រសិនបើគាត់ចង់ធ្វើប៉ះឡើច្បាប់សាសនាអ៊ីស្លាមតម្រូវឲ្យធ្វើប៉ះឡើត្រឹមរបស់ដែលខ្លួនប្រើប្រាស់ឧទាហរណ៍អង្គបើយើងចង់សតកោះជាអង្គក៏ត្រូវកុំឲ្យទៀបអង្គជាអង្គដែលយើងហូបអង្គដែលយើងប្រើប្រាស់ព្រោះនេះដើម្បីពួកយើងធ្វើប៉ះឡើអញ្ចឹងអ្វីដែលខ្លួនស្រឡាញ់អ្វីដែលខ្លួនប្រើប្រាស់ហើយយើងធ្វើប៉ះឡើយើងបានប៉ះឡើកាន់តែច្រើនរបស់ណាដែលកាន់តែយើងកាន់តែស្រឡាញ់ហើយយើងហ៊ានលះបង់ឲ្យអ្នកដទៃអនុផលបនក៏អល់ឡោះឲ្យទៅតាមនោះដែរយើងកុំយកទម្លាប់មួយថាឬក៏រំលឹកទាំងអស់គ្នាថាកុំយកទម្លាប់មួយថាបើសិនជាយើងប្រើប្រាស់អង្គផ្កាខ្ញីឧទាហរណ៍ជាអង្គដែលធន់កដាលហើយបែរទៅជាសតកោះឲ្យអ្នកដតីយកអង្គដែលអន់ទៀបជាងនេះដែលមិនអាចហូបបានអានោះក៏អត់ត្រឹមត្រូវសិស្សសិផាត់អ្នកដែលបរិច្ចាគទាននេះទេអត់ត្រឹម
អត់ពេញលក្ខណៈទេអញ្ចឹងយើងត្រឹមកម្រិតដែលរបស់ដែលយើងប្រើឬក៏របស់ដែលខ្ពស់ដែលយើងប្រើអានឹងយើងឲ្យអ្នកដទៃអានឹងបានបះឡាធម្មតាកាលណាយើងឲ្យទៅលើបុគ្គលកឬបុគ្គលខដែលគាត់ខ្វះជីវភាពជាងយើងដែលគាត់មកទទួលពេលដែលគាត់ឃើញរបស់ល្អពេលខ្លះគាត់ធ្លាប់អត់ធ្លាប់ប្រើប្រាស់របស់ល្អនឹងទេប៉ុន្តែពេលណាដែលគាត់បានប្រើប្រាស់របស់ល្អនេះគាត់ប្រកាសជាសម្ដែងការអរគុណលើសលប់ទៅលើអ្នកដែលផ្ដល់ឲ្យគាត់ជារឿងពិតបើយើងគិតខ្លួនយើងដែលយើងធ្លាប់ទទួលអំណោយក៏ដូចគ្នាដែរកាលណាយើងបើកទៅរបស់អំណោយនោះយើងឃើញថារបស់អំណោយនេះសមរម្យណាស់ល្អណាស់តិចក្តីច្រើនក្តីប៉ុន្តែវាល្អវាស្អាតមានន័យថាបើរបស់ប្រើប្រាស់គឺវាអាចយកទៅប្រើបានបើជាចំណីអាហារចំណីអាហារនេះហូបទៅវាសមរម្យជាងរបស់ដែលគាត់ប្រើសប្តាហ៍ថ្ងៃផងគាត់ប្រកាសជាសម្ដែងការអរគុណចំពោះអល់ឡោះហើយនឹងសម្ដែងការអរគុណចំពោះអ្នកដែលផ្ដល់អំណោយឲ្យគាត់នេះច្រើនជាងវាខុសពីពេលដែលហុចទៅបើកមករបស់ហ្នឹងបើសិនជាចំណីអាហារធំក្លិនឬក៏ចំណីអាហារគិតនឹងថាប្រើអលែងកាត់ហើយអញ្ចឹងក៏គាត់មិនអាចដូចអើឬក៏មិនអាចពេញចិត្តដោយអ្វីដែលគាត់បានទទួលពីរបស់ល្អដែរអញ្ចឹងបានជាអល់ឡោះបញ្ជាក់នៅក្នុងអាយ៉ាត់នេះថាបើសិនជាអ្នកឯងវិញក៏ឲ្យអ្នកឯងក៏អាចអត់យល់ដែរតែបើយកវាទាល់តែបិទក្តីយកមកមានន័យថាយកទាំងមិនពេញចិត្តជាសាសនាអ៊ីស្លាមអ្វីដែលយើងធ្វើយើងធ្វើទៅតាមក្បួនច្បាប់ដែលអល់ឡោះបានណែនាំបើមិនដូច្នេះទេផលបុណ្យរបស់យើងគឺមិនបានប្រសើរដោយអ្វីដែលអល់ឡោះជាបញ្ជាក់បានមកក៏ប្រោននោះទេអល់ឡោះស៊ូបហានតាឡាបានបញ្ជាក់បានណែនាំយើងនៅក្នុងសូរ៉ាអាលអ៊ីមរ៉ានអាយាទី92ថាបិស្មិលឡាហ៍រ៉ហ្មានឺរ៉ាហ៊ីមលាន់តានាលុលប៊ីរ៉ហតតាទុនហ្វីកូមាទុហ៊ីប៊ូនវ៉ាម៉ាទុនហ្វីកូមីនស៊ៃអ៊ីនហ្វអ៊ីនឡោះបីអាលីមមានន័យថាអ្នកនឹងមិនទទួលបានផលល្អនោះទេអត់ទទួលបានផលល្អនោះទេលុះត្រាតែអ្នកចេះបរិច្ចាគនៅសម្បត្តិដែលអ្នកពេញចិត្តដែលអ្នកស្រឡាញ់អញ្ចឹងមានន័យថាមិនទាន់ចាត់ទុកឬក៏អ្នកឯងនឹងមិនទទួលបានផលបុណ្យទេលុះត្រាតែអ្នកឯងហ៊ានលះបង់ហ៊ានបរិច្ចាគនៅទ្រព្យសម្បត្តិដែលអ្នកឯងស្រឡាញ់មានន័យថាបើសិនជាអ្នកឯងពេញចិត្តរបស់ណាដែលអ្នកប្រាប់ប្រាស់ឬក៏ចំណីអាហារណាដែលអ្នកឯងធ្លាប់ហូបចុកហើយអ្នកឯងទៅឲ្យសតកោឲ្យអ្នកដទៃអានឹងបានអ្នកទទួលបានផលបុណ្យទៅតាមអ្វីដែលអល់ឡោះជាម្ចាស់បង្គាប់ប្រាហើយវាជាដូចបំណងដែលអ្នកឯងចង់បានមែនវ៉ាម៉ាទុំហ្វីកូមីនស៊ៃអ៊ីនហើយអ្វីដែលអ្នកបានបរិច្ចាគមានន័យថាអ្វីដែលអ្នកបរិច្ចាគក៏ដោយតិចក្តីច្រើនក្តីក៏ដោយហ្វអ៊ីនណឡោះបីអាលីមពិតប្រាកដណាអល់ឡោះហ៊ូស៊ុបហានតាឡាទ្រង់ដឹងបំផុតមានន័យថាមិនបាត់ទេផលបុណ្យរបស់វាដែលអ្នកធ្វើឲ្យតែអ្នកស្មោះត្រង់ចំពោះអល់ឡោះហ៊ូស៊ុបហានវ៉ាតាឡាអញ្ចឹងត្រង់ចំណុចនេះក៏យើងគួររំលឹកដល់បងប្អូនរបស់យើងដែលមានទ្រព្យសម្បត្តិដើម្បីចែករំលែកជាពិសេសសម្រាប់ខែរ៉ម៉ាដននេះសូមធ្វើយ៉ាងណាក៏ដោយជៀសវាងឲ្យបានដោយដែលយើងបានរំលឹកគ្នាក្នុងមេរៀនកន្លងមកថាជៀសវាងឲ្យបានគឺសិហ្វតកាបុរគឺការមោទនភាពចង់ឲ្យគេលឺចង់ឲ្យគេឃើញមកកញ្ចប់របស់ខ្លួននេះគឺធ្វើឲ្យល្បីពេញភូមិធ្វើមិនឲ្យបានអញ្ចឹងកុំឲ្យសោះបើមិនដូច្នោះទេគឺអត់បានផលទេព្រោះអល់ឡោះបញ្ជាក់ថាអ្វីដែលអ្នកឯងសល់តកោះតិចក្តីច្រើនក្តីអល់ឡោះដឹងអញ្ចឹងប្រសិនបើយើងធ្វើយើងចង់បានផលបុណ្យពីអល់ឡោះហើយអល់ឡោះថាទ្រង់ដឹងហើយហេតុអីបានយើងទៅខ្វល់ជាមួយនឹងមនុស្សគាត់លឺមិនលឺទេក៏ហីទៅអានេះវាជារឿងពិតពួកអ្នកខ្លះអត់ទេមុននឹងបានចែកអំណោយម្ដងធ្វើបាបអ្នកទទួលខ្លាំងណាស់អង្គុយរងចាំរាប់ម៉ោងទាំងថ្ងៃក្តៅក៏មាននឹងការលំបាកអានេះគឺជាអ្វីមួយដែលធ្វើឲ្យបាត់ផលរបស់យើងអញ្ចឹងប្រសិនបើអ្នកទាំងអស់គ្នាដឹងថាអល់ឡោះជាម្ចាស់ទ្រង់ដឹងហើយតើអល់ឡោះសន្យាថាអល់ឡោះដឹងអត់មានបាត់អ្វីទាំងអស់អញ្ចឹងយើងធ្វើទៅធ្វើដល់អ៊ីខ្លោះចំពោះអល់ឡោះជាម្ចាស់កុំធ្វើឲ្យអ្នកដែលទទួលនឹងលំបាកពេកអ្នកខ្លះវាទាល់តែប្រកាសនឹងមេក្រូបានចែកអំណោយអ្នកខ្លះវាទាល់តែផ្អើលគេផ្អើលឯងមកភូមិបានចាប់ផ្ដើមចែកអំណោយរូបភាពនេះប្រសិនបើវាជារូបភាពដែលប្រកបទៅដោយការមោទនភាពនៅក្នុងខ្លួន
ចង់ឲ្យគេលឺចង់ឲ្យគេឃើញផលដែលយើងខំយកទៅធ្វើនេះអត់បានផលទេអត់បានផលពីអល់ឡោះជាម្ចាស់ទេជាការដាស់តឿនរំលឹកនៅក្នុងជំនឿសាសនាអ៊ីស្លាមគឺចង់ឲ្យអ្នកដែលធ្វើប៉ះឡាហ្នឹងគឺទទួលបានផលមិនមែនចង់ឲ្យអ្នកដែលធ្វើប៉ះឡាហ្នឹងអត់បានផលទេអញ្ចឹងប្រសិនបើមានសិហ្វាត់ទាំងអស់នេះសូមពុះមួយអ៊ីស្លាមកាត់បន្ថយហើយដកខ្លួនឲ្យបានបើមិនដូច្នេះអត់ទទួលបានផលបុណ្យពីអល់ឡោះជាម្ចាស់នោះទេ هذا وصلى نبينا محمد وعلى آله وصحبه أجمعين السلام عليكم ورحمة الله تعالى وبركاته